Borei, Angkor. Tini, which is some lane sakum Borei, Angkor. ខ្ញុំបការណាគិមបាទហើយសូមសូមនមស្ការចំពោះប្រធានអធិរាជគ្រប់ព្រះអង្គជាទីសក្ការៈសូមជម្រាបសួរលោកអ្នកនាងនិងមិត្តជាអ្នកស្ដាប់វិទ្យុសំឡេងសហគមន៍រែងកោចិត្តីគោរពរាប់អានពោលទាំងឡាយ៤ប្រការគឺអាយុវណ្ណៈសុខៈបលៈសូមមានដល់ប្តីគុណម្ចាស់គ្រប់ព្រះអង្គនិងលោកអ្នកនាងឲ្យបានសពកាលសពវេលាតរៀងទៅកុំបីអខានឡើយ លំដាប់តទៅនេះខ្ញុំកណាគិមបាទសូមជូនកម្មវិធីផ្សាយប្រចាំថ្ងៃសុក្រដល់កើតខែពិសាឆ្នាំរកានៅប៉ាសៈពុទ្ធសករាជ2512ត្រូវថ្ងៃទី5ខែឧសភាគ្រិស្តសករាជ2017កម្មវិធីផ្សាយថ្ងៃនេះរួមមានព័ត៌មានជាតិព័ត៌មានអន្តរជាតិសេចក្តីរាយការណ៍អំពីសកម្មភាពនៅបរិយាអង្គរសេចក្តីជូនដំណឹងផ្សេងៗ នេតិវប្បធម៌អសរសាស្ត្ររបស់លោកមុំប៉ាពីយ៉ុងពីរដ្ឋអ៊ីលីណយហើយនឹងបិទកម្មវិធីផ្សាយដោយកិច្ចសន្ទនារវាងយើងខ្ញុំគណៈកម្មការនាយកប្រតិបត្តិនៃសហគមន៍រែងកូលជាមួយនឹងប្រដេចគុណចាស់ប៊ុនពេញរួចហើយបន្តទៅទៀតនេះក៏សូមលោកអ្នកទទួលព័ត៌មានរឿងជាតិអន្តរជាតិរាយការណ៍ដោយអ្នកនាងមានសម្បត្តិពីទីក្រុងភ្នំពេញ ចំណែកខ្ញុំសូមអរគុណនៅពេលនេះខ្ញុំសូមជូនព័ត៌មានសំខាន់ៗប្រចាំថ្ងៃជាមុនសិនតុលាការបន្តបញ្ចប់ការស៊ើបសួរពាក់ព័ន្ធក្នុងករណីសម្លាប់លោកបណ្ឌិតកែមលីកម្ពុជាចោទអ៊ីយូថាបានចេញសេចក្តីថ្លែងការណ៍រំលោភអនុសញ្ញាទីក្រុងវីយ៉ែនកើជបុននឹងពិចារណាសំណើស្លាក្រុងដែលមិនអោយឃោសនាបោះឆ្នោតលើផ្លូវមួយចំនួនម៉ាឡេស៊ីចាប់ខ្លួនជនជាតិទូគីសង្ស័យពាក់ព័ន្ធក្រុមIC ប៉ាគីស្ថានបហាជីវរមនុស្សប្រាំពីរនាក់ក្រោយពាក់ព័ន្ធទៅនឹងក្រុមភេរវកម្មចិនបញ្ជាក់ជំហររសាមត្ថភាពល្អជាមួយកូដេខានជើងទោះបីជាមានការប្រើប្រាស់វោហារពាក្យសម្ដីមិនសមរម្យនេះខ្ញុំសូមជូនព័ត៌មានពុស្សាចែកក្រុមស៊ើបសួរនៃតុលាការដំបងលោកសេងលៀងនៅតែបន្តការស៊ើបសួរអង្កេតនិងសាកសួរលោកជំនួយសង្ស័យមួយចំនួនដែលតុលាការបានបំបីក្នុងសំណុំរឿងឃាតកម្មលោកបណ្ឌិតកែមលី អង្គការមិនមានរដ្ឋាភិបាលផ្នែកសិទ្ធិមនុស្សយល់ឃើញថាគេហាក់មានចំនួនតិចតួចអំពីយុត្តិធម៌លើចាត់ការរបស់តុលាការក្នុងសំណុំរឿងនៃបទឧក្រិដ្ឋមួយនេះមន្ត្រីនាំពាក្យអាជ្ញាការអមតុលាការដំបងបានបដិសេធការផ្តល់ព័ត៌មានលម្អិតអំពីនីតិវិធីនៃការស៊ើបអង្កេតក្នុងការបំបីសំណុំរឿងរួចរាល់ហើយនេះដោយសំអាងហេតុផលថាស្ថិតក្នុងដំណាក់កាលនៃការបន្តនីតិវិធីតុលាការមិនអាចផ្តល់អំពីរបៀបជាក់លាក់ទៅលើការសាកសួរជនសង្ស័យនៃការបិទបញ
ទីនេះវិជិកសំឡេងសហគមន៍បរិយ៍ស្រែដំបងនេះធានាភ្នំពេញអាហាងថារឿងក្តីដែលតុលាការបំបែកនោះគឺស្ថិតក្នុងដៃចៅក្រមស៊ើបសួរលោកសេងលៀងនៅឡើយ
អ្នកនាំពាក្យអជាការអមតុលាការដំបងរូបនេះក៏បានបដិសេធដែរអំពីតម្រុយថ្មីណាមួយដែលតុលាការកំណត់មុខសញ្ញាដើម្បីឈានទៅដល់ការសាកសួរក្រោយពីការបំបាយរួចហើយកាលពីថ្ងៃទី1ខែមីនាឆ្នាំ ក្នុងថ្ងៃដែលតុលាការចេញសារក្រមនោះអ្នកនាំពាក្យសាលាដំបងបានប្រាប់អ្នកកសែតថានៅក្នុងរឿងក្តីរបស់លោកនេះត្រូវបានបំបែកទៅជាសំណុំរឿងផ្សេងទៀតបញ្ចប់ដើម្បីរកអ្នកពាក់ព័ន្ធក្នុងអង្គការកិច្ចការពីខេត្តកក្កដាឆ្នាំ2006នៅពេលសារក្រមបានចូលជាស្ថាពរពេទ្យវិការពីក្តីឲ្យទាត់ដឹកឈ្មោះជួបសម្លាប់គឺលោកយងខណិតកាលពីថ្ងៃទី20ខែមេសាបានដាក់បណ្ដឹងប្រឆាំងនឹងការសម្រេចទៅកាន់សាលាឧទ្ធរណ៍អំពីការកាត់ទោស
ទីនេះវិជិកសំឡេងសហគមន៍បរិយយុតិធម៌អាចផ្ដល់តាមនីតិវិធីដែលតុលាការបានបំបីថ្មីទៀតប្រហែលរំពឹងបានតិចតួចលោកបន្តថាមានរឿងក្តីច្រើនណាស់មកហើយដែលជនរងគ្រោះនៅក្នុងគ្រួសារនៅមិនទាន់អាចទទួលបានយុតិធម៌ពីការជំនុំជម្រះនៅឡើយទេ នៅពេលតុលាការសំអាងហេតុផលការមិនអាចផ្ដល់ព័ត៌មានលម្អិតដល់ថ្លៃប៉ះពាល់ដល់កិច្ចការសម្ងាត់នៃការស៊ើបអង្កេតរបស់តុលាការភ្លាមៗបន្ទាប់ពីតុលាការបានសម្រេចទាន់ដែលឈ្មោះជួបសម្រាប់ប្រតិនិធិអស់មួយជីវិតនោះក្រុមអង្គការសង្គមស៊ីវិលប្រមាណជា60ស្ថាប័នបានទាមទារឲ្យតុលាការបើកការស៊ើបអង្កេតនិងជំរុំជម្រះឡើងវិញ ក្រសួងការបរទេសកម្ពុជាចាត់ថាអាយុបានចេញថ្លែងការរំលោភអនុសញ្ញាទីក្រុងរីជែនយោងតាមការជាផ្សាយរបស់ក្រសួងការបរទេសកម្ពុជានៅថ្ងៃនេះបាននិរដ្ឋថាអ្នកនាំពាក្យក្រសួងការបរទេសកម្ពុជាបានសម្ដែងនៅការខកចិត្តចំពោះសេចក្តីថ្លែងការណ៍របស់ប្រតិភូសហភាពអឺរ៉ុបប្រចាំកម្ពុជាកាលពីថ្ងៃទី4ខែឧសភាឆ្នាំ2017ដែលបាននិយាយជួងជាពិសេសដល់ការសម្ដែងរបស់តុលាការកម្ពុជាក្នុងការពន្យាពេលឃុំខ្លួនជនជាប់ចោតដែលនេះជាការ
ក្រុងរីជេសដែលពីតំណាងកាទូតមេត្រាទី61ចែងថារាល់បេសកកម្មកាទូតទាំងអស់នៅកថាបកិច្ចគ្រប់ច្បាប់និងបញ្ហានានារបស់រដ្ឋដែលខ្លួនបានតាំងទីដំណើរអ្នកនាំពាក្យក្រសួងការបរទេសបានលើកឡើងថាការសម្រេចរបស់តុលាការគឺស្របតាមវិធីក្រមប្រមត្តរបស់កម្ពុជាយោងតាមមេត្រា 205នៃមេត្រា 208យោងតាមច្បាប់ចែកក្រមអាចសម្រេចពន្យាពេលការឃុំខ្លួនមុនសវនកម្ម 2ដងក្នុងរយៈពេល 6ខែក្នុង 1ដង អ្នកនាំពាក្យក្រសួងការពារជាតិបានបដិសេធចំពោះការជួបផ្សាយរបស់សារព័ត៌មានអាស៊ីសេរីអ្នកនាំពាក្យក្រសួងការពារជាតិសុំប្រកាសបដិសេធនឹងច្រានចោលទាំងស្រុងនៅព័ត៌មានផ្សាយតាមវិទ្យុអាស៊ីសេរីកាលពីថ្ងៃទី4ខែឧសភាឆ្នាំ2017ដែលបានចុះផ្សាយថាយោធាឡាវបានបន្ថែមកម្លាំងនិងស៊ីវិនិច្ឆ័យថ្មីៗតាមខ្សែបន្ទាត់ព្រំដែនត្រង់ចំណុចតំបន់អូតាងៅនិងអូអាឡៃស្រុកសៀមប៉ាងខេត្តស្ទឹងត្រែងអ្នកនាំពាក្យក្រសួងការ
ដែលបានបញ្ជាក់ថាបច្ចុប្បន្ននេះកងយោធាកម្ពុជានៅប្រទេសឡាវ អ្នកនាំពាក្យក្រសួងការពារជាតិបានបញ្ជាក់ថាបច្ចុប្បន្ននេះកងយោធាពលខេមរៈភូមិនៅកំពុងតាំងមូលដ្ឋាននៅទីនោះកំពុងយាមកាមយ៉ាងតឹងរ៉ឹងតាមបណ្ដោយព្រំដែនកម្ពុជា-ឡាវក៏ដូចជាព្រំដែនជាប់ប្រទេសជិតខាងដូចទីទៀតដោយប្រកាសភ្ជាប់នូវកិច្ចការពារមិត្តភូមិយ៉ាងម៉ឺងម៉ាត់មិនបណ្ដោយឲ្យទីហ៊ានឡាវឬកងទ័ពបរទេសណាមួយឈ្លានពានទៅដីកម្ពុជាបានដោយការផ្សាយព័ត៌មានរបស់វិទ្យុអាស៊ីសេរីទេ មកដល់ពេលនេះវិទ្យុអាស៊ីសេរីមិនទាន់ឆ្លើយតបចំពោះការបដិសេធរបស់ក្រសួងការពារជាតិឡើយទេប៉ុន្តែយ៉ាងណាក៏ដោយគេបានយល់ឃើញថាពេលនេះប្រទេសឡាវកំពុងស្ថិតក្រោមការគ្រប់គ្រងរបស់ប្រទេសវៀតណាមដូច្នេះហើយប្រទេសឡាវមិនដែលមានចំនួនជាមួយកម្ពុជាទេប៉ុន្តែចំនួនលើកនេះអាចជាសម្ពាធរបស់ប្រទេសវៀតណាម គណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតនៅបើកកិច្ចប្រជុំលើសំណើរបស់សារាធិបតីភ្នំពេញដែលហាមឃាត់មិនឲ្យមានការឃោសនាបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់នៅតាមផ្លូវសំខាន់ៗមួយចំនួន
អញ្ញាធិបតេយ្យភ្នំពេញកាលពីប្រមាណថ្ងៃមុននេះបានហាមឃាត់មិនអោយឃោសនានៅតាមទីសំខាន់ៗក្នុងរាជធានីភ្នំពេញតាមបញ្ជាក់លិខិតមួយច្បាប់ផ្សាយដល់គណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតលោកហងប្រធានអ្នកនាំពាក្យគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតបានដឹងថា ចំពោះការហាមឃាត់របស់សាលារដ្ឋាភិបាលភ្នំពេញលោកត្រូវបានពន្យល់នៅក្នុងសង្កាត់នីមួយៗមានផ្លូវតែមួយហើយអាជ្ញាធរមិនអោយឃោសនាប៉ះពាល់ដល់អាណាចក្របោះឆ្នោតជាខ្លាំងប៉ុន្តែក្នុងសង្កាត់នីមួយផ្លូវច្រើនគឺពុំមានផលប៉ះពាល់ទេលោកហងប្រធានបានសង្កត់ធ្ងន់ថាការបោះឆ្នោតរយៈពេល14ថ្ងៃក្នុងនោះមានការហែកក្បួនពីថ្ងៃហើយបើទោះបីជាយ៉ាងណាក៏ដោយក៏ពលរដ្ឋនៅតែចូលរួមបានដឹងឮគ្រប់គ្នាដែរបើពួកគេមាន
Some near Macham around poor name in Antra Chipping. Borrowing to two keep in a banana to Malaysia, Chapluka, with 90 big house appeared as some site have man to scamp people upon the Nang Chalana, Kramra Islam. The girl one of her non tickle got a lamp poor band like car with my promise of my time. Uncle Pierre Pisip a champ played the Vietnam by Tam Lantonetum, no rubbing water, Piru, Chichin Chit, two key have answered my chaplain, die Chatham. Band first come pin on by King, go and become land showroom, never more time behind them by you to chew poor I see. Never jung Tam catch up side about Sam for the main chain in New Asia. Uncle Pierre Pisip a champ played Vietnam, band Tam Dan Catomatum no check a general bomb and no chit, and I room this come here, Pongly to make them no camp subside commander by moon and camp from mobility chit them. អញ្ញាធម្មជាតិថាការចាប់គ្រូបរិសុទ្ធទាំងពីរនេះគឺបន្ទាប់ពីមានការស៊ើបអង្កេតច្បាស់លាស់អង្គការឃ្លាំមើលសិទ្ធិមនុស្សអន្តរជាតិជំរុញឲ្យអញ្ញាធម៌អនុវត្តរបស់ពួកគេក្នុងពេលជប់ឃុំដោយជាអាចជប់ចាត់ជាមួយក្រុមគ្រួសារនិងមេធាវីរបស់ពួកគេបាន Sunday supper day, so my leap point to the lamps of Labram train wake made my room. BBC by Job Satan. Come down and Saturday supper day, so my leap and buy some Labram train wake made and use some which now now you just long time. Good use of my chip chrome, but you're a buck chrome journey, Jumorot Islam. Had Kanika land jumping a local bone for a man, learn a journal of buck one neck by a gift in the day, but this so my leap. Pakistan ប្រហារជីវិតមនុស្សប្រាំពីរនាក់ក្រោយពាក់ព័ន្ធទៅនឹងក្រុមភេរវកម្មការពីថ្ងៃម៉ាសមីប៉ាគីស្ថានបានបាញ់ប្រហារជីវិតជាលើកទី២ចំនួន៣នាក់ខណៈសកម្មភាពដូចគ្នានេះបានប្រហារជីវិតមនុស្សបួននាក់ផ្សេងទៀតកាលពីថ្ងៃពុធពាក់ព័ន្ធទៅនឹងក្រុមភេរវកម្មមនុស្សសាលារៀនមួយកន្លែងកាលពីឆ្នាំ២០១៤សម្រាប់សិស្សទាំងអស់១៥០នាក់នេះបញ្ជាក់តាមសារព័ត៌មានចិន ចិនហ៊ុនថ្ងៃនេះចិនបញ្ជាក់ជុំហរិសម្បត្តិភាពល្អជាមួយកូរ៉េខាងជើងទោះបីជាមានការវាយប្រហារពាក្យសម្ដីទីក្រុងប៉េកាំងកាលពីថ្ងៃម៉ាសមីបានឆ្លើយតបទៅនឹងសារព័ត៌មានរបស់កូរ៉េខាងជើងហើយចិនបានបញ្ជាក់ថាអគុណដែលកូរ៉េខាងជើងបានជួយការពារក្នុងនាមជាប្រទេសជិតខាងគ្នាកន្លងមក មួយរយៈចុងក្រោយចិនបានធ្វើការជាមួយអាមេរិកដើម្បីដោះស្រាយបញ្ហានុយក្លេអ៊ែរបស់កូរ៉េខាងជើងពិសេសប្រាំមជ្ឈបាយផ្សេងៗដើម្បីទប់ស្កាត់មិនឲ្យកូរ៉េខាងជើងបានបាញ់សារបងអាវុធនុយក្លេអ៊ែរជាថ្មីទៀតប្រព័ន្ធផ្សព្វផ្សាយរដ្ឋកូរ៉េខាងជើងបានជួបផ្សាយព័ត៌មានចិនថា ចំណែកតារាសាស្ត្រតំណាងអាជីវកម្មកូរ៉េខាងជើងលើបដិបត្តិការផ្សេងៗដដែលពេលកិច្ចប្រជុំធានាទៅប្តីមកក្រុមបន្ទាត់ដឹកមុខលោកស្រីលីផែនតាមការស្ទង់មតិរបស់អេឡាប៊ីសម្រាប់ SBM ការស្ទង់មតិត្រូវបានចូលរួមក្នុងវេទិកាជជែកគ្នាកាលពីថ្ងៃពុធសប្តាហ៍នេះចំពោះលោកម៉ាក្រុនរបាយការណ៍សិក្សានេះបញ្ជាក់ថាអាចទទួលបានជ័យជំនះនាពេលខាងមុខចាសសម្រាប់ព័ត៌មានជាតិព័ត៌មានរាជធានីនេះបានឈានចូលមកដល់ទីបញ្ចប់ហើយនាងខ្ញុំមានសម្បត្តិសូមអរគុណសូមគោរពលា បាទលោកអ្នកស្ដាប់ជាទីគោរពរាប់អានសកម្មភាពនៅប្រេងកោពុំមានអ្វីធំធំទីនៅថ្ងៃម្សិលមិញនេះគឺខ្ញុំបាទនឹងលោកមកសម្រួលបានទៅរកកោះកូនស្មៅកូនផ្កានៅតាមព្រៃយកមកសម្រាប់ដាំធ្វើជាលំហហើយក៏បានកាត់ស្មៅនឹងជុំវិញគល់ទាំងលប់គ្រប់សពមហាស្អាតធេងមហាត
ដើម្បីប្រមូលថាកូនចៅមកក្រោយអញមានដីនៅនឹងតែអញទៅលេងដីអញ
ແລະនេះឯងតលេងឲ្យមកជួបគ្នាមកពីបរាំងមកពីកាណាដាមកពីណាទៅវានិយាយបរាំងក៏ដោយនិយាយអង់គ្លេសក៏ដោយមានទៅជាខ្មែរអវថារសាជាប្រដឹងតរទៅទៀតនេះសម្រាប់ផែនការវិញហើយសប្តាហ៍នេះយើងក៏បានរៀបចំអ្នកដែលជំនួសយើងខ្ញុំចាស់ចាស់នេះក៏រៀបចំហើយណាមានក្មេងៗមកធ្វើការរងថ្ងៃហ្នឹងពួកកិច្ចការពួកសម្បូរពួកកាន់នេះគេអាយុ 60 ប៉ុន្តែការដោយតែគុណមានពុទ្ធិការលុយកាក់ចាយរបស់អស់ពីព្រោះថា 60 ថ្ងៃទៅយើងធ្វើតតទៅដើម្បីទៅឃើញពីព្រោះបងប្អូនខ្មែរយើងចូលចិត្តតែធ្វើឲ្យបានចូលឃើញឲ្យបានចូលចុះយើងទៅរកលុយដើមឯណាមកធ្វើដើម្បីឲ្យចូលអានឹងពិបាកណាបញ្ហាពិបាកចឹងបានសម្ងៃបើមានប្រសងម្ដងមកគង់នៅចាំភាសានៅនេះខ្ញុំគិតថាអាចរកបច្ច័យបានជាកឋិនទានជាស្អីស្អីមកតែអាចជាចម្រើនទៅមុខប៉ុន្តែអត់មានណា ខកតំណែងប៉ុណ្ណឹងត្រមទៅបន្តិចបន្តិចទៅចាំបានថាប្រហែលពុទ្ធព្រះអង្គមកយើងក៏មានអត្ថន់ខ្លួនក៏ដល់នេះខ្ញុំណាសូមព្រោះព្រោះប៉ុណ្ណឹងដែរខ្ញុំចាប់បាននេះក៏ណាពុះខ្ញុំផ្សេងទៀតមានរីនេះណាចំណែកលោករស់នៅពីក្រុងថូម៉ាស់វីលរដ្ឋណតឡៃណាលោកមានយោបល់ដូចតទៅបាទគុំណាពេញចិត្តដែរព្រះអង្គមានកតកម្មអាចពីរឿងការរួមគ្នានៅក្របបុគ្គលម្នាក់ แมนกรอบบุคคลนะที่ตัวกับพ่อประเทศกัมพูชายืนแต่ក្នុងពិភពដែលខ្ញុំកណាកាលមកចំណាប៉ុណ្ណឹងគឺឃើញកំហុសធំបំផុតតើយើងរួមរួមគ្នានៅក្របបុគ្គលនឹងពីដើមយើងរួមរួមនៅក្របសមាជិកនោះអញ្ចឹងទៅហើយយើងសង្ឃាពួកពលពលគេរួមរួមគ្នាក្របពលពលអញ្ចឹងទៅរួចហើយឡើងគេរួមរួមគ្នាក្របពលសាយអញ្ចឹងទៅគេស្ពតគេស្វែងដើម្បីការពារហ៊ុនសែននិងប្រពន្ធនឹងកូនអញ្ចឹងទៅ វាខុសនឹងគ្នានៅអារ៉ាប់អាមេរិកដែលគេរួមរួមគ្នាអត់ក្របបុគ្គលទៅសោះគឺក្របបុគ្គលនេះស្ថាប័នធំរបស់អរបស់សាររដ្ឋអាមេរិកគឺរដ្ឋធម្មនុញ្ញដូច្នេះយើងគួរណាស់តែបើថាដោយបរិយាកោអញ្ចឹងដូចជាលោកប្រធានទៅតាមអញ្ចឹងយើងរួមគ្នានៅក្រោមអានេះគោលការណ៍របស់បរិយាកោអានឹងសំខាន់សំខាន់មែនរួមគ្នាក្របតាអោសឿនឧបតានាមួយទេអញ្ចឹងគេជឿត្រូវ កត់មុននៅពេលដែលយើងនិយាយអីម្ដងទៅវិរៈក៏បញ្ជាក់បានច្បាស់លាស់ទីថាយើងរួមរស់ទីនៅក្រុមគម្រោងការរបស់ព្រះអង្គហើយដូចជាដែលគុណដែលរងថ្ងៃនឹងមានអញ្ជើញអូព្រះគុណដែលកំពុងតែចម្រើនរួមរស់ធ្វើដំណើរហ្នឹងហើយអប់រំបរមហាជនខ្មែរជាទូទៅហ្នឹងឲ្យដល់តារំក្នុងការកែចិត្តគំនិតកុំឲ្យទៅរួមរស់ទីតែក្រុមបុគ្គលហ្នឹងគឺដូចជា អង្គមានកតកម្មអញ្ចឹងថាអត់មានរោគរងគ្នាក្រោមបុត្របន្តែងទេគឺរោគរងគ្នាក្រោមគម្រោងការឯមួយរបស់បុត្រតែយើងគ្រប់គ្រប់គ្រងក្រោមគម្រោងការរបស់បរិយាកោឬគ្រប់គ្រងគ្នាក្រោមគម្រោងការរបស់ជាតិហ្មងនេះណាដូចជារោគប្រធានទៅមានតាមអញ្ចឹងដីនេះមិនមែនជាដីរបស់បុគ្គលណាមួយគឺជាចូលប៉ុនប៉ុនបីរយឯណានោះគឺអត់មានប៉ុនប៉ុនប៉ុនចាស់ហ្នឹងទេគឺបើខ្មែរ នេះជាដីខ្មែរជាកម្មសិទ្ធិរបស់ខ្មែរនៅក្នុងសហរដ្ឋអាមេរិកដូច្នេះយើងរួមរួមគ្នាកែថែរក្សានិងកសាងចំណុចនឹងដើម្បីគុតបោះយើងហើយជាការស្នើបើគម្រោងការតែទាក់ទងនឹងរឿងបច្ចេកទេសធ្វើមិនបានទេប៉ុន្តែ ធម្មតាឬយើងតែតែមានកំណត់មួយដល់បាទហើយឥឡូវអត់វត្តពូមយើងអត់វត្តទៅវត្តមួយដបងប៉ុណ្ណឹងដើម្បីធ្វើវត្តតែមិនធ្វើពីហ្នឹងទេពេលដៃមុនសិនបើបានដៃមកហើយសង់តែខ្ទមមួយទៅមានរោងសង់មកអមមកគង់នៅក្នុងខ្ទមហ្នឹងទៅមកយូរយូរទៅបានប្រហែល 5 ឆ្នាំក្រោយមកអត់ប្រែទៅមានពលាមានឯកតែមិននឹកអត់យល់ធ្វើមិនទេប្រែក៏ទៅកើតបានបួនឆ្នាំចេះតែសួរថាទីណាទៅក៏វត្តហើយសួរ ជាតែវិញដឹងថាអង្គរវត្តអស់លុយប្រមាណទេហើយមកពួននឹងយកសង់អង្គរវត្តបានទេឆ្លៃថាមិនបានរួចមើលមិនបានទេមិនទៅសួររកអង្គរវត្ត
ហើយមកនិយាយពីសោកនេះជារៀបចំយើងដឹងហើយយើងដឹងគ្រប់គ្នាតែការយើងធ្វើនេះយើងធ្វើសម្រាប់មេចងក្រោយហើយយើងដឹងអស់សុខគ្នាយ៉ាងណាថាសុំសុំតែខែត្រឹងពយលអាកម្មទីឯណាចប់ទៅយើងដឹងអស់ហើយបានជាយើងធ្វើបរិយង្គនេះគឺសម្រាប់មេចងក្រោយដូចក្រុមការទូហើយបានរៀបចំហើយណាសម្រាប់អ្នកស្នងពេញរបស់យើងរៀបចំតែប៉ុណ្ណឹងដូច្នោះគេឡើងមករៀបចំបើគេបដូរយើងកំពុងតែមិនដឹង ແລະຄິດເຖິງທໍາໄມຕິຍັງງອບບາດໄດ້ພັນຕາຍັງດາວຕົກຈັ່ງ bát trong tay bát chân tay nơi viên và đại khuôn chạm bụng mình tinh nhưng yêu kim gần ai kam ka pratabat nơi giác công bày cố trầm tạp nè kim bát nhạc chuẩn sắp về mặt tỏ tay thái sai tiết bát luôn nơi yêu mình đã sắp chị tiết của rộp rạp án kam bật tiếp sai bỏ yêu kim nơi thái ní sẵn mắt thái chọc trầm tạp nè nông niêm krom nhập sai kim bát ốc xướm xôm chuôn bò chê xe rây mừng cuối bị bò sốc គ្រប់ប្រការអាយុវណ្ណៈសុខៈបលៈសូមមានដល់ប្តីគុណម្ចាស់គ្រប់ព្រះអង្គនិងលោកនាងឲ្យបានចប់កាលចប់វេលាតរៀងទៅកុំបីក្លៀងក្លៀតឡើយសូមអរព្រគុណសូមអរគុណសូមថ្វាយបង្គំលាសូមជម្រាបលារាត្រីសុខ